នៅសាលាវឹកវើងកងរាជអាវុធហត្ថភ្នំជរាយនៅថ្ងៃទី25ខែមិថុនាអាយដាមនីដាមស្នេយជាងអំរដ្ឋលេខាធិការក្រសួងការពារជាតិបានអញ្ជើញធ្វើការផ្សព្វផ្សាយអំពីទិវាចងចាំដំណើរឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតនិងផ្សព្វផ្សាយការងារអប់រំចិត្តសាស្ត្រព្រមទាំងទួលនីតិនិងភារកិច្ចកងយុទ្ធពលខេមរៈភូមិន្ទជូនដល់នាយនិងពលសិក្ខាកាមរបស់កងរាជអាវុធហត្ថមានប្រសាសន៍ទៅកាន់នាយទាហានពលទាហាននាគណៈនោះអាដាមជាងអំតាងនាមឲ្យរាជរដ្ឋាភិបាលថ្នាក់ដឹកនាំក្រសួងការពារជាតិអគ្គបញ្ជាការបានធ្វើការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងបំពេញការងារជាប្រវត្តិសាស្ត្រក្នុងភារកិច្ចបម្រើជាតិកសាងអង្គភាពវឹកវើងកម្លាំងព្រមទាំងបានចូលរួមជាមួយនឹងរាជរដ្ឋាភិបាលក្នុងការកសាងនិងអភិវឌ្ឍប្រទេសឲ្យមានការរីកចម្រើនរបស់នាយនិងពលសិក្ខាកាមកងរាជអាវុធហត្ថយើងកន្លងមកនេះនៅក្នុងឱកាសនោះដែរអាដាមរដ្ឋលេខាធិការបានបញ្ជាក់ជូនដល់អាវុធហត្ថទាំងអស់នៃការរំលឹកអំពីទិវាចងចាំដំណើរឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតឆ្នាំនេះខួបលើកទី42ឆ្នាំថ្ងៃទី20ខែមិថុនាឆ្នាំ1977 20មិថុនាឆ្នាំ2019អាដាមបានបញ្ជាក់ឲ្យដឹងថានេះគឺជាទិវាចងចាំនៅព្រឹត្តិការណ៍ដ៏មានអត្ថន័យហើយក៏ជាចំណុចចាប់ផ្ដើមនៃការដឹកនាំរបស់វីរៈកុលបុត្រខ្មែរមួយរូបគឺសមមិត្តហ៊ុនសែនដែលបានយកជីវិតធ្វើជាដើមទុនដើម្បីរំដោះនិងសង្គ្រោះប្រទេសជាតិឲ្យរួចផុតអំពីរបបប្រល័យពូជសាសន៍ដែលរហូតមកដល់ពេលនេះគឺយើងកសាងបាននូវសមិទ្ធផលធំធំអ្វីៗគ្រប់យ៉ាងជូនប្រជាជនដោយពេលបច្ចុប្បន្ននេះសមិទ្ធផលដ៏ធំធេងជាប្រវត្តិសាស្ត្រខាងលើនេះបានតបជាប់ទៅរកសមិទ្ធផលជាប្រវត្តិសាស្ត្រនៃទិវាជ័យជំនះ7មករា79ដោយមានការជួយឧបត្ថម្ភគ្រប់គ្រងពីមិត្តបរទេសជិតខាងគឺកងទ័ពស្ម័គ្រចិត្តវៀតណាមនិងដំណាក់កាលនៃការតស៊ូរាប់រងភារកិច្ចដោយកម្ពុជាខ្លួនឯងនៅក្នុងដំណាក់កាលដកកងទ័ពស្ម័គ្រចិត្តវៀតណាមនិងមានការវិវត្តសភាពការជាបន្តបន្ទាប់និងដំណាក់កាលនៃការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991ដំណាក់កាលនៃការបង្រួបបង្រួមជាតិក្រោយការបោះឆ្នោតនីតិកាលទី1នៃរដ្ឋសភាឆ្នាំ93នឹងការវិវត្តសភាពការជាបន្តបន្ទាប់រហូតព្រឹត្តិការណ៍ក្រោយការបោះឆ្នោតឆ្នាំ2013ជាពិសេសការបើកឡើងនៅទំព័រប្រវត្តិសាស្ត្រថ្មីក្រោយការទប់ស្កាត់បានវាឲ្យបរាជ័យនៅចលនាបដិវត្តន៍ពណ៌នៅកម្ពុជាអាដាមជាងអំបានបញ្ជាក់ថាតួនាទីស្នូលកងយោធពលខេមរៈភូមិន្ទគឺមានភារកិច្ចការពារជាតិសាសនាព្រះមហាក្សត្រនិងការពារបូរណភាពទឹកដីពង្រឹងខឿនការពារជាតិសហការជាមួយស្ថាប័ននានាដើម្បីចូលរួមអភិវឌ្ឍប្រទេសកាត់បន្ថយភាពក្រីក្របង្កើនកិច្ចសហប្រតិបត្តិការជាអន្តរជាតិកងយុទ្ធពលខេមរៈភូមិន្ទចាំបាច់ត្រូវធ្វើការកែទម្រង់ឲ្យទៅជាកម្លាំងការពារជាតិដ៏រឹងមាំមានវិន័យម៉ឺងម៉ាត់និងមានសមត្ថភាពគ្រប់គ្រាន់តាមរយៈការបណ្ដុះបណ្ដាលទុនធានមនុស្សបានជាប្រចាំដើម្បីពង្រឹងសមត្ថភាពការពារព្រំដែនទប់ស្កាត់បង្ក្រាបឧក្រិដ្ឋកម្មឆ្លងដែននិងប្រឆាំងអំពើភេរវកម្មនានាជាចុងក្រោយអាដាមបានជំរុញលើកទឹកចិត្តដល់នាយនឹងពលរដ្ឋទាំងអស់ឲ្យបន្តចូលរួមថែរក្សាពង្រឹងសន្តិសុខសវត្ថិភាពរបៀបរៀបរយសាធារណៈរួមចំណែកកសាងភូមិឃុំមានសវត្ថិភាពនិងបន្តជំរុញលើកកម្ពស់ការងារវឹកវើងបណ្ដុះបណ្ដាលជំនាញផ្សេងៗបង្កើនការយកចិត្តទុកដាក់បំផុតលើការងារស្តីអារម្មណ៍និងអប់រំចិត្តសាស្ត្រផ្សព្វផ្សាយច្បាប់បរិស្ថានគតិយុត្តនានាជំរុញការបង្កបង្កើនផលរបស់បណ្ដាអង្គភាពដើម្បីបំពេញការហូបចុកឬកម្ពុជាជីវភាពរស់នៅរបស់កងទ័ពនិងគិតគូរអំពីសុខុមាលភាពរបស់កងទ័ពឲ្យបានល្អការចូលរួមអនុវត្តនៅប្រពៃណីល្អនិងគោរពលក្ខន្តិកៈរបស់ខ្លួនជាកងយុទ្ធពលខេមរៈភូមិន្ទឲ្យបានខ្ជាប់ខ្ជួនបន្ថែមទៀតនិងត្រូវចេះថែរក្សាសម្ភារៈយុទ្ធៈបរិខានិងគ្រឿងបំពាក់ផងដែរ